នេះគឺជារឿងពិតដែលបានកើតឡើងក្នុងទីក្រុង Edensburgh ប្រទេស Scotland ក្នុងសតវត្សទី19រឿងនេះនិយាយអំពីពូជឆ្កែ Skye Terrier ដ៏តូចមួយក្បាលដែលមានឈ្មោះថា Bobby ដែលបានក្លាយជានិមិត្តរូបនៃភាពស្មោះត្រង់ដែលមិនអាចបំភ្លេចបាន Bobby គឺជាឆ្កែរបស់លោក John Gray គឺជានគរបាលយាមពេលយប់ឲ្យទីក្រុង Edensburgh លោក John និង Bobby តែងតែដើរល្បាតនៅតាមផ្លូវគ្រួសនៃទីក្រុងជាមួយគ្នាទោះបីជាមានអាកាសធាតុត្រជាក់ឬមេឃកំពុងភ្លៀងក៏ដោយក្នុងឆ្នាំ1858លោក John បានទទួលមរណភាពដោយសារជំងឺរបេងក្រោយពីពិធីបុណ្យសពបានបញ្ចប់មនុស្សគ្រប់គ្នាបានចាក់ចេញលើកលែងតែ Bobby ប៉ុណ្ណោះចាប់តាំងពីថ្ងៃនោះមក Bobby មិនព្រមចាក់ចេញពីផ្នូររបស់ចៅហ្វាយវាឡើយទោះបីជាមានភ្លៀងព្រិលឬមួយក៏មានខ្យល់បក់បោកខ្លាំងយ៉ាងណាក៏ដោយវាបានអង្គុយឬដេកនៅលើផ្នូរនោះដើម្បីចាំការពារនិងនៅក្បែរម្ចាស់ដែលវាស្រឡាញ់ជានិច្ចដំបូងឡើយអ្នកថែរក្សាទីបញ្ចុះសពបានព្យាយាមដេញ Bobby ចេញជាច្រើនដងប៉ុន្តែវាតែងតែរកផ្លូវមកផ្នូររបស់ម្ចាស់វាជានិច្ចមិនយូរប៉ុន្មានអ្នកស្រុកនៅតំបន់នោះក៏បានចាប់អារម្មណ៍មកលើឆ្កែដ៏ស្មោះត្រង់មួយនេះពួកគេតែងតែយកទឹកនិងអាហារមកឲ្យ Bobby ជារៀងរាល់ថ្ងៃនៅពេលនោះទីក្រុងចាប់ផ្ដើមមានច្បាប់ថ្មីមួយដែលតម្រូវឲ្យសត្វឆ្កែទាំងអស់ត្រូវតែមានម្ចាស់ហើយម្ចាស់របស់ពួកគេត្រូវតែបង់ពន្ធសម្រាប់សត្វចិញ្ចឹមរបស់ពួកគេបើមិនដូច្នោះទេពួកគេនឹងក្លាយជាឆ្កែអនាថានិងត្រូវបានចាប់យកចេញពីទីក្រុងដោយសារតែ Bobby គ្មានម្ចាស់ទើបវាប្រឈមមុខនឹងគ្រោះថ្នាក់នៅពេលដែលបានឮដំណឹងនេះលោក William Chamber ដែលជាអភិបាលក្រុង Edensburgh បានសម្រេចចិត្តចូលមកអន្តរាគមន៍ភ្លាមៗដោយគាត់បានបង់ពន្ធឲ្យ Bobby ដោយខ្លួនឯងនិងបានពាក់បន្តោងខ្សែកដ៏ពិសេសមួយដែលមានឈ្មោះថា Greyfriars Bobby from the Lost the Lord Provost ឆ្នាំ1867ដែលមានន័យថា Bobby បានក្លាយជាទំនួលខុសត្រូវរបស់ទីក្រុងទាំងមូល Bobby បានបន្តយាមផ្នូររបស់លោក John ដែលជាចៅហ្វាយអស់រយៈពេល14ឆ្នាំរហូតដល់វាបានស្លាប់ក្នុងឆ្នាំ1872ដោយសារតែភាពស្មោះត្រង់ដ៏អស្ចារ្យរបស់វាទីក្រុង Edensburgh មិនអាចបំភ្លេចវាបានឡើយ Bobby ត្រូវបានគេបញ្ចុះនៅក្បែរផ្នូររបស់ចៅហ្វាយរបស់វាមួយឆ្នាំក្រោយមករូបសំណាកសម្រិតប៉ុនខ្លួនពិតរបស់ Bobby នៅទល់មុខទីបញ្ចុះសពដើម្បីជាកិត្តិយសដល់វាហើយមកទល់ពេលបច្ចុប្បន្ននេះរូបសំណាករបស់ Bobby នៅតែទាក់ទាញភ្ញៀវទេសចរដដែលដោយសារតែភាពស្មោះត្រង់ដ៏អស្ចារ្យរបស់វាទីក្រុង Edensburgh មិនអាចបំភ្លេចវាបានឡើយសត្វឆ្កែដែលអ្នកចិញ្ចឹមគឺជាសត្វដ៏ស្មោះត្រង់បំផុតមិនថាទោះបីជាស្ថិតក្នុងកលៈទេសៈបែបណាក៏វាតែងតែនៅក្បែរនិងចាំការពារអ្នកជានិច្ចដូច្នេះសូមបញ្ឈប់ការបរិភោគសាច់របស់វាកុំភ្លេច follow ម្នាក់មួយផងណា។